ជាតារាម៉ូដែលដែលមានអាយុ93ឆ្នាំហើយបងប្អូនប៉ុន្តែបើយើងក៏លេខទៅមើលរូបរាងសម្រស់ហើយនិងសុខភាពរបស់គាត់វិញគឺពិតជារឹងមាំខ្លាំងមែនទែនដោយគាត់អាយុទៅតែ60ឆ្នាំអញ្ចឹងបានន័យថាគឺគាត់ក្មេងជាងវ័យរហូតដល់ទៅ30ឆ្នាំហើយនោះហើយគាត់ក៏ធ្លាប់បានបង្ហើបប្រាំពីរបបអាហារប្រចាំថ្ងៃហើយនិងរបៀបរស់នៅដែលជាមូលហេតុធំដែលធ្វើឲ្យគាត់អាចរក្សាសុខភាពរបស់គាត់បានរឹងមាំរហូតមកដល់សប្តាហ៍ថ្ងៃនេះខមែនដែលក៏ជាតារាម៉ូដែលដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញនៅសហរដ្ឋអាមេរិកហើយសប្តាហ៍ថ្ងៃនេះគាត់ក៏បានធ្វើឲ្យអ្នកគ្រប់គ្រងទូទាំងពិភពលោកឆ្ងល់ថាហេតុអ្វីបានជាគាត់អាចរក្សាសុខភាពរបស់គាត់បានរឹងមាំដល់ថ្នាក់នេះទាំងដែលមនុស្សភាគច្រើននៅពេលដែលចូលដល់វ័យ70ឆ្នាំ80ឆ្នាំឬមកក៏90ឆ្នាំនេះគឺតែងតែមានសុខភាពទ្រុឌទ្រោមជាពិសេសគឺមានបញ្ហាឆ្អឹងឈឺសន្លាក់ចុករយដៃជើងនឹងតែម្ដងប៉ុន្តែខមែនដែលក៏គឺជាមនុស្សម្នាក់ដែលមានសុខភាពរឹងមាំខ្លាំងមែនទែនគាត់នៅតែអាចបំពេញការងាររបស់គាត់បានធម្មតាហើយបើយើងក៏លើកទៅមើលសុខភាពឆ្អឹងរបស់គាត់វិញគឺនៅតែមានឆ្អឹងត្រង់ស្អាតមិនទាន់កោកមិនតិចសោះតែម្ដងខមែនដែលក៏ធ្លាប់បានប្រាប់ទៅកាន់សារព័ត៌មានថាមូលហេតុធំធំចំនួន2ដែលអាចធ្វើឲ្យគាត់រក្សាសុខភាពរបស់គាត់ឲ្យនៅតែរឹងមាំរហូតដល់សប្តាហ៍បានដែលមូលហេតុទី1គឺតាក់ទងជាមួយនឹងរបបអាហារខមែនដែលក៏បានប្រាប់ថាគាត់គឺជាមនុស្សម្នាក់ដែលគិតគូរទៅលើរបបអាហារនឹងខ្លាំងមែនទែនតាំងពីពេលដែលគាត់ចាប់ផ្ដើមចាប់អាជីពជាតារាម៉ូដែលនៅពេលដែលគាត់អាយុ13ឆ្នាំមកម្ល៉េះហើយគាត់បានតាំងចិត្តថាការងារជាតារាម៉ូដែលនេះគឺគាត់ធ្វើវាអស់មួយជីវិតដូច្នេះហើយគឺគាត់ត្រូវតែមានសុខភាពរឹងមាំជាពិសេសគឺរូបរាងរបស់គាត់គឺត្រូវតែស្អាតឆ្អឹងរបស់គាត់គឺត្រូវតែរឹងមាំមិនអាចកោងបាននោះទេតាំងពីពេលនោះមករបបអាហារដែលគាត់ញ៉ាំជាប្រចាំថ្ងៃគឺគាត់ដកអាហារកែច្នៃចេញគាត់មិនញ៉ាំជាប្រភេទអាហារលើសជាតិខ្លាញ់មិនញ៉ាំអាហារលើសជាតិផ្អែមមិនញ៉ាំភេសជ្ជៈកំប៉ុងនិងមិនញ៉ាំជាតិអាល់កុលនោះទេហើយក៏លើកសំខាន់មួយទៀតដែលធ្វើឲ្យខមែនដែលក៏ជាមនុស្សម្នាក់ដែលមានសុខភាពឆ្អឹងរឹងមាំមិនឈឺសន្លាក់បើទោះជាគាត់អាយុច្រើនណាគឺគាត់មានទម្លាប់នៅក្នុងការផឹកទឹកដោះគោពីរកាលនៅក្នុងមួយថ្ងៃតាំងពីគាត់នៅក្មេងរហូតដល់ពេលនេះគឺគាត់នៅតែរក្សាការផឹកទឹកដោះគោពីរកាលនៅក្នុងមួយថ្ងៃនឹងមិនដែលខាននោះទេហើយតកតងជាមួយនឹងទឹកដោះគោដែលគាត់ផឹកជាប្រចាំថ្ងៃគឺគាត់ជ្រើសរើសផឹកជាប្រភេទទឹកដោះគោដែលគ្មានជាតិខ្លាញ់ហើយនិងគ្មានជាតិផ្អែមដែលទឹកដោះគោប្រភេទនេះគឺជាប្រភេទទឹកដោះគោដែលសូន្យហ្វាតទី2គឺតកតងជាមួយនឹងទម្លាប់រស់នៅប្រចាំថ្ងៃខាមែនដែលក៏ធ្លាប់បានប្រាប់ថាគាត់គឺជាមនុស្សម្នាក់ដែលទទួលយកគ្រប់រឿងដែលចូលមកក្នុងជីវិតរបស់គាត់ពីព្រោះគាត់គិតថាការមកជាមនុស្សគឺតែងតែជួបរឿងល្អនិងរឿងអាក្រក់មកទន្ទឹមគ្នាតែពេលដែលយើងជាមនុស្សម្នាក់ដែលទទួលស្គាល់ការពិតគឺយើងនឹងមិនសូវកើតទុក្ខនោះទេមួយវិញទៀតខាមែនដែលក៏គឺជាមនុស្សម្នាក់ដែលរស់នៅបែបងាយៗគាត់ក៏ជាមនុស្សម្នាក់ដែលឯករាជ្យគិតវិជ្ជមានច្រើនជាងអវិជ្ជមានហើយខាមែនដែលក៏ធ្លាប់បានប្រាប់ថាផ្នែកកំណត់របស់មនុស្សយើងគឺពិតជាជាអត្តពលខ្លាំងមែនទែនទៅដល់សុខភាពហើយនិងសម្រស់របស់យើងបើសិនបើយើងជាមនុស្សដែលកើតទុក្ខច្រើនគិតតែរឿងអវិជ្ជមានមិនព្រមទទួលស្គាល់ការពិតគឺវាធ្វើឲ្យសុខភាពរបស់យើងក៏ឆាប់ធ្លាក់ចុះខ្សោយផ្លូវចិត្តរបស់យើងបាក់ហើយសម្រស់របស់យើងក៏បាក់ដូចគ្នាហើយបន្ថែមពីលើនេះផងដែរនៅក្នុងការរស់នៅជាប្រចាំថ្ងៃរបស់យើងក៏ត្រូវតែមានការហាត់ប្រាណបូកបញ្ចូលគ្នាផងដែរពីព្រោះការហាត់ប្រាណនេះគឺវាជួយឲ្យយើងមានអារម្មណ៍ស្រស់ស្រាយជួយឲ្យយើងមានសុខភាពរឹងមាំទាំងផ្លូវកាយនិងផ្លូវចិត្តហើយឆ្អឹងរបស់យើងក៏រឹងមាំផងដែរហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្លាំងទៅលើក្បួនថែរក្សាសុខភាពនិងថែរក្សាឆ្អឹងកុំឲ្យកោងរបស់ខាមែនដែលគឺទម្លាប់តាក់ទងជាមួយនឹងការផឹកទឹកដោះគោរបស់គាត់នឹងតែម្ដងបងប្អូនជាពិសេសគឺតាក់ទងជាមួយនឹងទឹកដោះគោដែលគាត់ផឹកគឺគាត់ចេះជ្រើសរើសជាប្រភេទទឹកដោះគោដែលសូន្យហ្វាតប្រភេទទឹកដោះគោដែលសូន្យហ្វាតនឹងគឺជាទឹកដោះគោដែលគ្មានជាតិស្ករគ្មានជាតិខ្លាញ់អញ្ចឹងបើទោះជាយើងផឹកវាជាប្រចាំថ្ងៃក៏វាអត់បានធ្វើឲ្យយើងឡើងគីឡូឬមួយក៏លើសជាតិស្ករនៅក្នុងឈាមផងដែរដូច្នេះបើសិនជាបងប្អូនស្រីស្រីចង់ថែរក្សាសុខភាពរបស់យើងឲ្យបានរឹងមាំឆ្អឹងរឹងមាំឬមួយក៏កូនកូនដែលមានប៉ាម៉ាក់ដែលមានអាយុច្រើនហើយចង់ឲ្យគាត់ចាប់ផ្ដើមផឹកទឹកដោះគោជំនួយឆ្អឹងគឺខ្ញុំសូមណែនាំជាប្រភេទទឹកដោះគោរីជីឡេដែលរីជីឡេនេះវាជាប្រភេទទឹកដោះគោដែលសូន្យហ្វាតគ្មានជាតិស្ករនិងគ្មានជាតិខ្លាញ់ហើយក៏ជាប្រភេទទឹកដោះគោរបស់ប្រទេសបារាំង 100% ផងដែរបងប្អូនអាចញ៉ាំបានយ៉ាងមានទំនុកចិត្តអ្វីដែលសំខាន់មួយទៀតរីជីឡេជាប្រភេទទឹកដោះគោដែលឈរនៅលើទីផ្សារជាង70ឆ្នាំមកហើយដែលល្បីល្បាញខាងសុខភាពឆ្អឹងនឹងតែម្ដងអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍ចង់បញ្ជាទិញតាក់ទងជាមួយទឹកដ
ស់កូរីជេឡេនេះបងប្អូនអាចធ្វើការទំនាក់ទំនងទៅកាន់ page Facebook របស់រីជេឡេបាន។